បាទសូមជំរាបសួរបាទសូមស្វាគមន៍មកកាន់កម្មវិធី Cross Talk របស់ Set ខ្មែរ Time ជាថ្មីម្ដងទៀតខ្ញុំបាទមានកិត្តិយសបានគោរពអញ្ជើញអាដាមផៃសុផានសូមជំរាបសួរបាទអាដាមគឺជាអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលកម្ពុជាហើយក៏ជារដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីផងដែរប្រធានបទយើងនៅថ្ងៃនេះយើងនឹងជជែកជាមួយនឹងអាដាមពាក់ព័ន្ធជាមួយនឹងសិទ្ធិហើយនឹងកាតព្វកិច្ចរបស់អង្គភាពអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលទើបតែនឹងបង្កើតឡើងយើងដឹងថាដោយសារតែប្រជាពលរដ្ឋលោកត្រូវការរាជរដ្ឋាភិបាលឆ្លើយនៅសំណួរមួយចំនួនតាមរយៈអ្នកសារព័ត៌មានជាតិនិងអន្តរជាតិហើយដូច្នេះហើយបានយើងឃើញថាអង្គភាពនេះធ្វើសកម្មភាពមួយចំនួនក៏ប៉ុន្តែនៅមិនទាន់បានជ្រាបទេថាតើអង្គភាពអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលនឹងមានសិទ្ធិប៉ុណ្ណាពេញលេញប៉ុណ្ណានៅក្នុងការឆ្លើយតបជាមួយនឹងសំណួររបស់អ្នកកាសែតជាតិនិងអ្នកកាសែតអន្តរជាតិពីព្រោះពេលខ្លះអាចថាត្រូវបានកំណត់តែមួយផ្នែកណានោះនៅក្នុងការនិយាយជាមួយនឹងអ្នកកាសែតដោយសារតែកាលពីកន្លងមកសម្ដេចនាយករដ្ឋមន្ត្រីលោកបានមានប្រសាសន៍ថាធ្វើជាអ្នកនាំពាក្យហ្នឹងកុំចង់ល្បីអ្នកដែលមេស៊ីសងគឺសម្ដេចនេះទៅវិញទេបាទដូច្នេះខ្ញុំសូមអញ្ជើញវេទិកានេះទៅឲ្យដំផៃស្វាសូមអរគុណសូមថ្លែងគុំព្រះធរៈគ្រប់ព្រះអង្គជាទីសក្ការៈក៏ដូចជាបងប្អូនប្រជាប្រដ្ឋរួមឈាមទាំងអស់គ្នាជាទីគោរពនិងជាទីរលឹកសំណួរដែលលើកឡើងនេះគឺខ្ញុំដែលសារៈចំពោះខ្ញុំគឺសារៈសំខាន់ណាស់ដើម្បីផ្ដល់ឱកាសខ្ញុំបាទនឹងជំរាបជូនអំពីកាតព្វកិច្ចហើយនឹងសិទ្ធិរបស់យើងខ្ញុំដែលក្នុងបំពេញការងារនឹងការចាប់ផ្ដើមខ្ញុំបាទសូមថ្លែងអំណរគុណដល់សម្ដេចគមាសេនាបតីតេជោ ហ៊ុនសែនដែលលោកឲ្យតម្លៃព័ត៌មានជាធំលោកចាប់ផ្ដើមអំពី Facebook របស់លោកផ្ទាល់ហើយក៏ការផ្ដល់ឱកាសនេះគឺជាការផ្ដល់ឱកាសសម្រាប់ជាតិទាំងអស់គ្នាក្នុងការដឹងក្នុងការយល់ក្នុងការចូលរួមនៅក្នុងបញ្ហានេះហើយយើងមានអនុសាសន៍2សម្ដេចលោកចង់បានការប្រាប់មហាជនឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីលោកយល់ដឹងពីព្រោះសម្ដេចតែងតែធ្វើសេចក្តីថ្លែងអំណរគុណដល់មហាជនក្នុងការចេញបោះឆ្នោតក្នុងការទទួលស្គាល់ហើយនឹងទុកចិត្តលោកជានាយករដ្ឋមន្ត្រីដែលផ្ដល់ឱកាសនេះដែរក្នុងឱកាសនេះខ្ញុំបាទសូមអរគុណដល់មហាជនទាំងអស់ដែលលោកបានចេញបោះឆ្នោត 85% ក៏ដូចជាការទុកចិត្តលើសម្ដេចគមាសេនាបតីតេជោ ហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីដែលផ្ដល់នឹងមានសមត្ថភាពកិច្ចការពារសន្តិភាពសេរីភាពហើយនឹងការអ្វីដែលជាការលូតលាស់ឬក៏វឌ្ឍនភាពរបស់យើងនឹងឯងនៅក្នុងចម្លើយរបស់ពួកខ្ញុំអ្វីដែលបានចែងគឺយើងឈរទៅលើ3ប្រភេទប្រភេទទី1ដែលសម្ដេចគមាសេនាបតីតេជោ ហ៊ុនសែនលោកចង់ឃើញដល់អ្វីទៅដល់ប្រជាប្រដ្ឋរបស់លោកឲ្យដឹងឲ្យយល់អំពីការងាររបស់រាជរដ្ឋាភិបាលអាស្រ័យហេតុដូច្នេះហើយបានលោកបានបង្កើតអង្គអ្នកនាំពាក្យមួយគឺអ្នកនាំពាក្យតាមក្រសួងនីមួយៗហើយដែលចូលមកចូលរួមទៅក្នុងនឹងក្នុងការកិច្ចការប្រស្រ័យបញ្យលប្រាប់ប្រមហាជនតាមរយៈអ្នកសារព័ត៌មានកាលពីដើមយើងគ្រាន់តែព័ត៌មានរត់តាមអនឡាញហ្នឹងវា super highway វាលឿនលឿនឥឡូវនេះវាជារួមចំណែកនៃការកសាងសង្គមរួមចំណែកនៃការដឹងការយល់អាស្រ័យហេតុដូច្នេះបានយើងឃើញចំណាត់វិធានការរបស់នាយករដ្ឋមន្ត្រីលោកតាមមើលតាម Facebook ឥឡូវនេះថ្មីនេះខាងក្រសួងមហាផ្ទៃលោកចាត់គណៈកម្មការមួយដើម្បី monitor ដើម្បីពិនិត្យមើលតាម Facebook របស់សម្ដេចគមាសេនាបតីតេជោ ហ៊ុនសែនតើប្រជាពលរដ្ឋមិនសប្បាយចិត្តរឿងអីតើវាអីវាពាក់ព័ន្ធអានោះឯងធ្វើឲ្យសង្គមយើងវាដំណើរភាពហើយធ្វើឲ្យមន្ត្រីរាជការហ្នឹងមានការទទួលខុសត្រូវប្រកបដោយគណនេយ្យភាពបាទដូច្នេះខ្ញុំតែនៅក្នុងអង្គភាពរបស់យើងខ្ញុំហ្នឹងយើងយល់ឃើញថាព័ត៌មានគឺនាំសន្តិភាពព័ត៌មានគឺនាំទៅវិបុលភាពការរីកចម្រើនដែលស្អីដែលកន្លងមកចំនួនខ្មែរក្រហមយកអត់មានព័ត៌មានទេដូចជាស្លាប់ទាំងភូមិស្លាប់ទាំងស្រុកយើងអត់ដឹងថាមានអីកើតឡើងបាទរហូតដល់ពេលមួយនោះគឺដែលលោកខៀវសំផនដែលជាថ្នាក់ដឹកនាំក៏គាត់និយាយថាគាត់អត់ដឹងដែរដូច្នេះបានយើងឲ្យតម្លៃព័ត៌មាននឹងខ្លាំងណាស់ហើយព័ត៌មានមិនមែនគ្រាន់តែត្រឹមតែទំនិញមួយដែលត្រូវការមហាជនទេយើងឃើញប៉ុណ្ណឹងកំតែទឹកព័ត៌មានបានចូលរួមឲ្យចំណែកយ៉ាងធំនៅក្នុងអភិបាលកិច្ចល្អបាទ good governance ព័ត៌មានយើងមើលដើម្បីរាជរដ្ឋាភិបាល adjust នៅក្នុងកាតព្វកិច្ចរបស់អ្នកនាំពាក្យយើងចែកជា2មួយគឺថ្នាក់ជាតិគឺអង្គភាពយើងខ្ញុំហើយដែលយើងនិយាយពីច្រើននិយាយពីការឆ្លើយឆ្លងអំពីគោលការណ៍នយោបាយ
របស់រាជរដ្ឋាភិបាលនិយាយពីគោលការណ៍របស់នាយករដ្ឋមន្ត្រីប៉ុន្តែអង្គភាពហើយអង្គអ្នកនាំពាក្យដទៃទៀតទៅតាមក្រសួង30ផ្លាយស្ថាប័នក្រសួងហ្នឹងគឺគាត់ទទួលខុសត្រូវអំពីឯកទេសរបស់គាត់បាទគឺជំនាញឯកទេសនៃក្រសួងនីមួយៗហើយនឹងយើងមិនទាន់គិតដល់ថ្នាក់ក្រមជាតិអ្នកនាំពាក្យជាមន្ត្រីរបស់ជាអនុខេត្តឬក៏អភិបាលខេត្តរងដែលលោកជាអ្នកនាំពាក្យដែលមានមន្ទីរព័ត៌មាននៅជុំវិញលោកដែលរៀបចំសម្រួលដល់រាល់មន្ទីរទាំងអស់ដើម្បីផ្ដល់យោបល់ដើម្បីផ្ដល់ព័ត៌មានដល់មហាជនទទួលព័ត៌មានពីមហាជនយកមកចូលដល់ថ្នាក់ក្រមជាតិហើយថ្នាក់ជាតិយើងមើលបន្តគ្នាទៀតនឹងចឹងដូច្នេះក្នុងវិស័យព័ត៌មាននេះវាคล้ายទៅជាឥស្សរៈសំខាន់ណាស់យើងសួរទៀតថាដោយអាស្រ័យដល់ជំរាបជូនយើងខ្ញុំជាអ្នកទទួលខុសត្រូវរឿងថ្នាក់ជាតិគឺរឿងគោលការណ៍នយោបាយធំរបស់តែអ្នកនាំពាក្យតាមក្រសួងក៏ទទួលខុសត្រូវរឿងឯកទេសរឿងដែលរបស់ក្រសួងនីមួយយើងសួរទៀតថាតើអ្នកនាំពាក្យភាគច្រើនដែលគេនិយាយថាអត់មានពាក្យនាំខ្ញុំទទួលស្គាល់អត់មានពាក្យអ្នកនាំក៏ប៉ុន្តែវិជាជីវៈនៃអ្នកនាំពាក្យហាក់បីដូចជាអ្នកសារព័ត៌មាននៅក្នុងក្រសួងអញ្ចឹងត្រូវប្រាប់ទៅមហាជនតាមរយៈអ្នកសារព័ត៌មានឬក៏តាមមធ្យោបាយរបស់ខ្លួនហ្នឹងថាក្រសួងនីមួយស្ថាប័នមួយធ្វើអីខ្លះដែលខ្លួនទទួលលុយផងមហាជនធ្វើអីខ្លះអានឹងទី1ដែលជាសារៈសំខាន់ហើយបានទទួលបានផលប្រយោជន៍មិនខ្លះហើយទទួលបាននៅអ្វីដែលការមិនពេញចិត្តរបស់មហាជនរបៀបម៉េចពីព្រោះអាស្រ័យដោយរដ្ឋាភិបាលឡើយខ្លាចទៅជារដ្ឋាភិបាលរបស់ប្រជាជនហើយបើប្រជាពលរដ្ឋសំទោសទីចំប្រើពាក្យប្រជាជនកុំឲ្យច្រឡំទៅឯគណៈបករបស់ប្រជាជនរួចស្រេចទៅហើយគឺថារដ្ឋាភិបាលមន្ត្រីតាមក្រសួងត្រូវតែឆ្លើយតបពីការដឹងការយល់និងការចូលរួមដូច្នេះព័ត៌មានទាំងអស់នេះវាធ្វើឲ្យមានការចូលរួមកាត់បន្ថយគម្លាតរវាងមហាជនហើយជាមួយនឹងរាជរដ្ឋាភិបាលហើយយើងត្រូវ engage មែនអាដាមប្រូកន្លងមកអ្នកកសែតរបស់យើងតែលើកឡើងថាក្រសួងមួយចំនួនអ្នកនាំពាក្យមួយចំនួនលោកសកម្មហើយនៅក្នុងការឆ្លើយតបជាមួយនឹងអ្នកសារព័ត៌មានប៉ុន្តែក្រសួងមួយចំនួនទៀតដូចជាមិនសកម្មសោះដូច្នេះថាតើអង្គភាពអ្នកនាំពាក្យបរិយារដ្ឋបាលហ្នឹងប្រើទូនាទីដើម្បីជំរុញអ្នកនាំពាក្យនៅបណ្ដាក្រសួងផ្សេងៗដូចជាក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក្រសួងដែនដីនគរពាណិជ្ជកម្មក្រសួងកិច្ចការនារីក្រសួងប្រៃសណីក្រសួងអាយដាមក្រសួងទាំងអស់ហ្នឹងគឺថាអ្នកនាំពាក្យអត់សកម្មទេអញ្ចឹងតើអាយដាមអាចប្រើសិទ្ធិអំណាចដែលរដ្ឋាភិបាលជូនអាយដាមហ្នឹងជួយជំរុញពួកគាត់ដើម្បីឲ្យគាត់បើកមាត់និយាយជាមួយអ្នកខ្សែបានអត់បាទអរគុណយើងកំពុងតែរៀបចំអ្វីដែលបានការអនុញ្ញាតនិងការផ្ដល់ឯកតបកិច្ចការងាររបស់យើងខ្ញុំជាអ្នកនាំពាក្យរាជរដ្ឋាភិបាលនិងអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលយើងមានទូនីតិមួយរៀបចំយន្តការផ្ដល់ដល់តាមក្រសួងនីមួយៗយើងឃើញក្រសួងមួយចំនួនគាត់ចាប់ផ្ដើមច្រើនដូចជាក្រសួងសុខាភិបាលលោកមានមន្ត្រីព័ត៌មានលោកមានអង្គភាពព័ត៌មានហ្នឹងលោកមានអ្នកនាំពាក្យពី3រូបតាមជំនាញរៀងខ្លួនហើយយើងឃើញខាងក្រសួងបរិស្ថានក៏លោកបានរៀបចំអ្វីទៅដែលជា standard របស់យើងពីព្រោះអ្នកនាំពាក្យដែលសប្តាហ៍ថ្ងៃនេះយើងកំពុងតែជួបប្រទះដោយសារតែមន្ត្រីយកកិច្ចការព័ត៌មានឬក៏អ្នកនាំពាក្យហ្នឹងគ្រាន់តែជាបន្ថែមទៅលើចំណុចផ្ទាល់ឬការងារផ្ទាល់របស់លោកទេលោកហើយលោកអត់មានទាំងមន្ត្រីព័ត៌មានជួយលោកដើម្បីរៀបចំតើជាឯកវិភាគតើអាចនឹងនិយាយបានអ្វីខ្លះជំរាបជូនដល់ប្រជាពលរដ្ឋតាមរយៈនេសាទព័ត៌មានដូច្នេះយើងត្រូវរៀបចំយន្តការហ្នឹងគឺជាមានអង្គភាពដែលមានមន្ត្រីព័ត៌មានប្រចាំក្រសួងហើយបន្ទាប់មកទៀតមន្ត្រីព័ត៌មានប្រចាំក្រសួងហ្នឹងធ្វើការផ្ដល់ដល់ដែលអ្នកនាំពាក្យពីព្រោះអ្នកនាំពាក្យដូចជាអ្នកចម្រៀងអញ្ចឹងបើសិនជាគ្មានអ្នកសរសេរគ្មានអ្នកនិពន្ធចម្រៀងគ្មានអ្នកសរសេរភ្លេងទេវាជាងអត់ព្រោះទេជាងអត់ត្រូវទេក៏ប៉ុន្តែទោះយ៉ាងណាយើងឃើញមានការប្រែប្រួលនៅការផ្នត់គំនិតរបស់រដ្ឋមន្ត្រីគ្រប់ក្រសួងទាំងអស់លោកនឹងកំពុងតែរៀបចំដែលអាស្រ័យនៅក្នុងការរៀបចំនេះយើងខ្ញុំហ្នឹងគឺរៀបចំបំពាក់បំពន់វិជ្ជាជីវៈដល់អ្នកនាំពាក្យយើងឃើញទោះវិជ្ជាជីវៈយ៉ាងម៉េចជួនកាលយើងជួបនឹងបញ្ហាដែរក៏ប៉ុន្តែបញ្ហាហ្នឹងយើងចាត់ទុកថានេះជាបញ្ហាវិជ្ជាជីវៈរបស់យើងញញឹមទទួលយកធ្វើការកែប្រែតទៀតដើម្បីជម្រាបជូនដល់អ្នកនាំពាក្យហ្នឹងថាកុំឲ្យមានការតក់ស្លុតកុំឲ្យមានការតក់ស្លុតមានតែអ្នកអត់ធ្វើទេដែលអត់មានកំហុស
តែអ្នកធ្វើវាមានកំហុសកំតែពីមកពេលទៅមកពេលហ្នឹងកាត់បន្ថយកំហុសបន្តិចម្ដងពីព្រោះអានេះជាកាតព្វកិច្ចចំពោះមហាជនរបស់យើងបន្ទាប់ពីយន្តការយើងនិយាយអំពីគោលការណ៍គណៈគោលការណ៍គេតែងតែលើកឡើងថាខ្ញុំអត់មានពាក្យនាំផងអាហ្នឹងណាខ្ញុំថាក៏អរគុណដែរដល់ការព្រួយផ្ដើមនៃវិជ្ជាជីវៈរបស់ខ្ញុំទោះបីខ្ញុំមានការអប់រំឯពាក់ព័ន្ធនឹងវិស័យព័ត៌មានឬក៏ទំនាក់ទំនងសាធារណៈយ៉ាងណាក៏ដោយក៏យើងបានការផ្ដល់នៅដែលឱកាសពីសម្ដេចដែលសុកអានដែលលោកបានផ្ដល់ឲ្យខ្ញុំបានអង្គុយជិតលោកស្ដាប់លោកហើយបានមានអាចមានលទ្ធភាពនឹងសួរទៅដល់លោកដើម្បីតើការងារដែលរដ្ឋបាលរបៀបយ៉ាងម៉េចការងារនយោបាយរដ្ឋបាលរបៀបម៉េចដូច្នេះនៅក្នុងរដ្ឋបាលយើងឃើញក្រសួងនីមួយបានចាញ់ច្បាស់ក៏ប៉ុន្តែជួនកាលវាជួបនឹងបញ្ហានយោបាយរដ្ឋបាលទៀតនយោបាយរដ្ឋបាលគឺតែមានតែថ្នាក់កំពូលទេរបស់ក្រសួងនីមួយដែលអាចនិយាយប្រាប់យើងក៏ប៉ុន្តែមិនមែនអង្គុយចាំរហូតដល់ថ្នាក់ខ្ពស់ដែលលោកប្រាប់ទេដែលឲ្យតែធ្វើទេអ្នកនាំពាក្យត្រូវដឹងថាខ្លួនទៅជាអ្នកសារព័ត៌មានផ្ទៃក្នុងរបស់ក្រសួងទៅបាទកណ្ដាលព័ត៌មានហ្នឹងទៅលោកធ្វើការជិតស្និទ្ធជាមួយរាល់ការិយាល័យទាំងអស់នៅក្នុងក្រសួងហើយលោករៀបចំព័ត៌មានដើម្បីបញ្ចេញមកក្រៅដែលធ្វើឲ្យក្រសួងហ្នឹងក្លាយទៅជាជញ្ជាំងកញ្ចក់ដោយមហាជនអន្តរក្រសួងនឹងធ្វើអីទទួលខុសត្រូវអីពីព្រោះយើងដឹងហើយពីមួយថ្ងៃទៅមួយថ្ងៃការដឹងការយល់របស់មហាជនរបស់យើងគាត់កាន់តែឡើងខ្ពស់ទៅដែលលោកមើលឃើញថាដូចជាអសកម្មណាស់នៅក្រសួងនីមួយមិនមែនអសកម្មទេដោយសម្ដេចគតិបណ្ឌិតនឹងលោកបាននិយាយថាយើងបានទៅចឹងក៏តែយើងអត់និយាយប្រាប់គេតែសារផលលោកនឹងបានសេចក្តីចំតអ្នកផ្សព្វផ្សាយព័ត៌មានចំទៅដល់អ្នកធ្វើព័ត៌មានចេញពីក្រសួងដើម្បីឲ្យផ្សព្វផ្សាយដូច្នេះទាំងពីរហ្នឹងត្រូវតែប្រឹងសមត្ថភាពខ្លួនឯងមិនឆ្លើយតបដល់អនុសាសន៍របស់សម្ដេចគតិបណ្ឌិតហ្នឹងលោកចង់ឃើញថាយើងបានធ្វើដើម្បីអ្វីដែលយើងបានប្រាប់ហ្នឹងយើងមិនអួតទៅដល់មហាជនរបស់យើងទេក៏តែយើងប្រាប់មហាជនរបស់យើងហ្នឹងឲ្យលោកដឹងឲ្យលោកយល់ឲ្យលោកមានមោទនភាពពីព្រោះយើងចេះប្រឹងធ្វើតែពេលអត់ដឹងធ្វើអីសោះប៉ុន្តែដល់ក្រសួងប្រាប់នីមួយការប្រឹងប្រែងយុទ្ធសាស្ត្រ3ឆ្នាំយុទ្ធសាស្ត្រ5ឆ្នាំយ៉ាងម៉េចយើងដឹងថាអូយើងមានសង្ឃឹមដូច្នេះភាសារបស់ខ្ញុំជំរាបជូនដល់មន្ត្រីទាំងអស់ថាទី1ការទទួលខុសត្រូវរបស់ក្រសួងការទទួលខុសត្រូវរបស់មន្ត្រីទី2ដែលជាកាតព្វកិច្ចធ្វើឲ្យប្រជាពលរដ្ឋជឿទុកចិត្តហើយនឹងមានសង្ឃឹមតែប៉ុណ្ណឹងដូចជាមានរឿងអីមួយឧទាហរណ៍ដូចជាមានរឿងគ្រុនឈាមគឺក្រសួងសុខាភិបាលចុះមកភ្លាមប្រាប់ភ្លាមមានប្រមាណករណីដោះស្រាយរបៀបមិនអីមានមហាជនលោកធូរចិត្តដូច្នេះយើងឃើញតែលទ្ធផលល្អយើងដែលប្រជាពលរដ្ឋអត់ទាន់បានទទួលព័ត៌មានស្លាប់25នាក់ប៉ុន្តែដល់ករណីគ្រុនឈាមនឹងឡើងរាប់ម៉ឺនក៏ដោយក៏តែអត់មានស្លាប់តទៀតទេដោយសារកន្លឹះសំខាន់ថាក្រសួងព័ត៌មានដែលសុខាភិបាលលោកបានប្រាប់ថាបើក្តៅខ្លួន2ថ្ងៃតែយកមកពេទ្យភ្លាមជាមិនតាន់ដូច្នេះអានឹងការរួមចំណែករបស់ព័ត៌មានហើយការរួមចំណែកព័ត៌មានពីរឿងជ្រូកប៉េះអាហ្វ្រិកបាទហ្នឹងគឺថាมันមានឆ្លងឲ្យមហាជនទេហើយដូច្នេះបាននិយាយថាតាំងពីសម្ដេចនាយករដ្ឋមន្ត្រីក៏ដូចជាអ្នកពាក់ព័ន្ធក៏បានផ្សាយព័ត៌មាននឹងច្រើនដែលអាចប្រឆាំងសម្រាប់នៅអ្វីទៅតែ fake news ការប្រឌិតថាអូជឿចេះដូច្នេះអ្នកដែលប្រឆាំងនឹង fake news អ្នកដែលប្រឆាំងជាមួយនឹងការប្រឌិតគឺអ្នកនាំពាក្យនឹងឯងมันមានយុទ្ធសាស្ត្រណាក្រៅពីអ្នកនាំពាក្យគឺឲ្យសកម្មដែលខ្ញុំដាក់ពាក្យថាអ្នកនាំពាក្យសកម្មហ្នឹងត្រូវតែឆ្លើយប្រាប់ភ្លាមហើយអ្នកនាំពាក្យហ្នឹងមិនមែនគ្រាន់តែរៀបចំយន្តការរៀបចំគោលការណ៍ក្នុងការធ្វើព័ត៌មានប្រាប់ទៅមហាជនទេតែក្រៅតែពីធ្វើឲ្យមហាជនយល់ឃើញថាជញ្ជាំងរបស់ក្រសួងនីមួយឬមន្ទីរមួយហ្នឹងខ្លាចជាជញ្ជាំងកញ្ចក់ដែលគេអាចមើលឃើញតែខ្លួនធ្វើការអីដែលខ្លួនទទួលលុយពីប្រជាពលរដ្ឋនឹងខំប្រឹងធ្វើការអីអាហ្នឹងដើម្បីឲ្យឆ្លងឆ្លើយពីព្រោះយើងជាតំណាងផលប្រយោជន៍របស់មហាជនហើយក៏យើងជាអ្នកមួយទទួលខុសត្រូវនៃសេចក្តីចង់បានតែភាពការពាររបស់ដែលក្រសួងនឹងទៅដល់មហាជនដែរអានេះជាការប្រឹងប្រែងដូច្នេះភាសាកន្លឹះថ្មីដែលសម្រាប់ខ្ញុំហ្នឹងខ្ញុំក៏ប្រោលជឿថាមិនមែនយកចិត្តទុកដាក់ថាខ្ញុំអត់មានពាក្យនាំទេអានឹងជាភាសាមួយភាសាយករួចខ្លួនទេមិនទៅចំនឹងការទទួលខុសត្រូវរបស់ដែលជាអ្នកនាំពាក្យមន្ត្រីនាំពាក្យដូច្នេះពីយន្តការបានខ្ញុំប្រាប់ហើយមន្ត្រីនាំពាក្យនឹងទៅរៀបចំជាអ្នកសារព័ត៌មានផ្ទៃក្នុងបាទដែលតែឆ្លើយតបហើយអ្នកនាំពាក្យហ្នឹងមិនត្រូវជាដាច់ខាតមិនត្រូវតែធ្វើយ៉ាងម៉េចហ្នឹងជាសត្រូវជាមួយអ្នក
អ្នកព័ត៌មានទេបាទពីព្រោះខ្លួនទៅធ្វើឲ្យគេយល់ថាអ្នកសិនដែលមន្ត្រីដែលទៅឲ្យគេមន្ត្រីព័ត៌មានឲ្យអ្នកសារព័ត៌មានយល់អំពីផ្ទៃក្នុងរបស់ពួកយើងកាលណាគាត់យល់លើកទឹកចិត្តឲ្យគាត់សួរដើម្បីបំផុសព័ត៌មានទៅដល់នឹងទៀតពីព្រោះដោយសារដែលរយៈកន្លងមកដែលព័ត៌មានវានៅតែក្នុងក្រសួងទេវាអត់បានចេញទេប៉ុន្តែដល់កណ្ដាលយើងបញ្ចេញទៅអ្នកសារព័ត៌មានអត់មានភ័យខ្លាចនឹងយកព័ត៌មាននេះផ្សព្វផ្សាយវាការពិតហើយជួនកាលគេអាចរហូតទៅដល់ពិនិត្យមើលទៅធ្វើការពិចារណាគេអាចនិយាយមួយដែលយើងមិនពេញចិត្តដែរក៏ប៉ុន្តែការនិយាយរបស់គេដែលយើងមិនពេញចិត្តអានឹងជាព័ត៌មានដែលគេប្រាប់យើងពីព្រោះនៅក្នុងចំហរបស់ក្រសួងនីមួយៗអ្នកដែលនាំពាក្យនឹងត្រូវទទួលខុសត្រូវគេចាប់យកគំនិតដែលគេមិនពេញចិត្តយកមកប្រាប់ថ្នាក់ដឹកនាំថាគេចង់បានអីដើម្បីយើងសម្រួលការងារពីព្រោះរដ្ឋាភិបាលជាដែលរដ្ឋាភិបាលមួយបំរើរាជជាខ្ញុំកញ្ជិមន្ត្រីជាខ្ញុំកញ្ជះលោកដល់ប្រើពាក្យអាក្រក់មួយទៀតខ្ញុំកញ្ជះរបស់រាជដូច្នេះដែលអ្នកនាំពាក្យនឹងคล้ายទៅជាមាត់คล้ายទៅជាคล้ายទៅជាផ្នែករបស់ក្រសួងវិញខាងខ្ញុំនេះយើងគ្រាន់តែតាមសម្រួលទេខ្ញុំបាទអត់មានអំណាចទៅបង្ខំឲ្យណានិយាយអីទេប៉ុន្តែយើងមានគោលការណ៍របស់យើងថាឥឡូវមួយឆ្នាំរបស់ឥឡូវជិតដល់តែពេលវេលាដែលយើងនិយាយថា1ឆ្នាំរបស់រដ្ឋាភិបាលក្នុងអាណត្តិនេះបានធ្វើអីខ្លះក្រសួងនីមួយៗទៅរៀបចំបាទ review ឲ្យអ្នកនាំពាក្យនឹងរៀបចំព័ត៌មានហើយឲ្យអ្នកនាំពាក្យនឹងរៀបចំព័ត៌មានខាងខ្ញុំនឹងជួយសម្របសម្រួលធ្វើយ៉ាងម៉េចដើម្បីឲ្យជួបនឹងអ្នកសារព័ត៌មាននិយាយប្រាប់ទៅព្រោះខ្ញុំអត់លូកដៃនៅក្នុងសាច់រឿងនោះទេហើយក្នុងនេះបាទក្នុងថ្មីនិយាយប្រាប់ដូច្នេះយើងផលសង្ឃឹមថាព័ត៌មាននេះវាคล้ายទៅជាអភិបាលកិច្ចល្អហើយអភិបាលកិច្ចល្អឈរទៅលើដើម្បីសួរស្ដាប់នឹងឈរលើគណនេយ្យភាពតើយើងទទួលខុសត្រូវយ៉ាងម៉េចពីពុគោលការណ៍របស់នៃរដ្ឋាភិបាលតែងតែសរសេររួចស្រេចទៅហើយនៅពេលអាណត្តិឆ្នាំនេះទៅធ្វើអីឆ្នាំណាទៅធ្វើអីតើវា meet នឹង point នឹងដែរទៅណាអានឹងហើយបន្ទាប់មកទៀតអ្នកតែព័ត៌មានក៏យល់ឃើញអំពីការខុសពីការទទួលខុសត្រូវគឺដំណាភាពប៉ុន្តែកន្លងមកអ្នកកសែតយើងមានការអន់សពុនចិត្តដែរចង់និយាយថាអ្នកកសែតដែលនៅមាននិន្នាការមិនចំណុះរដ្ឋាភិបាលឬក៏នៅក្រៅរដ្ឋាភិបាលអ្នកខ្លះគេហៅខ្លួនគេថាកសែតឯករាជ្យត្រូវទទួលរងការរើសអើងខ្លះនៅពេលដែលសួរអីចឹងទៅថាមន្ត្រីអ្នកនាំពាក្យយើងមិនសូវជាចង់ឆ្លើយតបជាមួយនឹងពួកហ្នឹងតែបើសិនជាខាង fresh news ខាងអីវិញគឺថារីករាយនឹងការឆ្លើយតបអីជាងថាចំណុចហ្នឹងយើងអាចបកស្រាយប្រាប់ទៅពួកគាត់វិញថាម៉េចទេចំពោះកាសែតខ្ញុំបើកណ្ដាគេនិយាយពីឯករាជ្យខ្ញុំអត់ជឿភាសាសារព័ត៌មានឯករាជ្យគេបង្កើតជាយុទ្ធនាការមួយនៅពេលការបម្រើផលប្រយោជន៍បដិវត្តពណ៌ជាពិសេសនៅ Middle East នៅមជ្ឈមបូព៌ាក៏ដូចជានៅអាហ្វ្រិកាដូចជានៅអីអញ្ចឹងដូច្នេះយើងឃើញកាសែតវាខ្លាចជាដើរតួឃោសនាក្នុងការធ្វើកិច្ចការអ្វីមួយក៏តែអ្នកសារព័ត៌មាននៅក្នុងរាជាណាចក្រកម្ពុជាខ្ញុំមិនយល់ឃើញថាជាអ្នកឯករាជ្យទេក៏ប៉ុន្តែអ្នកនឹងមាននិន្នាការអានេះគេមាននិន្នាការរបស់គេនិន្នាការមួយគេថាតែឈរទៅលើចំណុច2និន្នាការរបស់អ្នកសារព័ត៌មានគេឈរទៅលើវិជ្ជាជីវៈរបស់គេហៅ bias អ្នកឲ្យប្រាប់មិនក៏ខ្ញុំមិនទៅសេតាមអ្នកឲ្យប្រាប់ទេណាគេសេតាមការយល់ឃើញនៃការពិចារណារបស់គេប្រាប់ឲ្យអ្នកនាំពាក្យនឹងនិយាយអញ្ចេះកាសែតគេប្រាប់យោបល់របស់គេអញ្ចេះដើម្បីឲ្យមានតុល្យភាពទាំងសងខាងហ្នឹងដើម្បីឲ្យមហាជនពង្រីកការដឹងការយល់នៅក្នុងហើយអ្វីដែលយើងក៏បទពិសោធន៍របស់ខ្ញុំដែល12ឆ្នាំហើយយើងឃើញមានអ្នកសារព័ត៌មានមួយចំនួនដែលតាំងខ្លួនជាឯករាជ្យហ្នឹងគឺមិនប្រកបដោយវិជ្ជាជីវៈទេគឺគាត់មានគំនិតគឺវិប្រហារនឹងប្រមាថហ្មងពេលដែលយើងនិយាយថាអញ្ចេះគាត់ទៅបកស្រាយថាអញ្ចោះគេយើងចេញចេះទៅបកស្រាយអញ្ចោះចំពោះខ្ញុំកំងល់ឲ្យគេធ្វើការកែតម្រូវពីព្រោះកាលណាកែតម្រូវហាក់បីដូចជាយើងមកសម្លាប់អំណាចព័ត៌មានទៅវិញបាទដូច្នេះយើងខំមាត់ឲ្យបញ្យល់ប្រាប់គេជាបដាយ៉ាងម៉េចអានឹងវាចេះទេនឹងវាចេះទេក៏តែយើងឃើញខ្ញុំមិនចេញឈ្មោះទេអ្នកអេសាព័ត៌មានឲ្យតាំងខ្លួនជាឯករាជ្យមួយចំនួនហ្នឹងគឺទទួលលុយពីខាងក្រៅគេមាននិន្នាការគេតែខាងក្រៅដែលប្រកបឲ្យនិយាយប្រកបឲ្យឃើញគេលៀបពណ៌មិនថាតែកម្ពុជាទេដូចជា CNN ដូចជា Al Jazeera ដូចជាអីដែលគាត់នាំគ្នាប្រាប់ពិភពលោកថាអ៊ីរ៉ាក់តែជាប្រទេសមួយផលិតគ្រឿងសម្រាប់លោកហ្នឹងគាត់និយាយដើម្បីគ្រប់គ្រងនៅសកម្មភាពគោលនយោបាយរបស់លោក George Bush នៅពេលហ្នឹងទៅធ្វើឈានទៅដល់ការធ្វើសង្គ្រាមបាទឈានទៅរំលោភឬក៏ទន្ទ្រានទៅលើប្រទេសនោះ
ដើម្បីគេថាវាមានតលមានតលិកគ្រប់គ្រាន់ក្នុងការលើកតបទៅធ្វើសង្គ្រាមនៅប្រទេសនោះក៏ប៉ុន្តែប៉ុន្តែដល់ទៅតបពីចប់សង្គ្រាមហ្នឹងទៅយើងមិនអាចរកនឹងគ្មានព័ត៌មានណាដើម្បី justify ដើម្បីឆ្លើយតបទៅអ្វីដែលគេប្រាប់ពីមុនហើយគេមិនយកចូលទឹកដាក់ហ្នឹងគេបំភ្លេចចោលដូច្នេះចំពោះមន្ត្រីព័ត៌មានយើងយល់ទាំងសងខាងហ្នឹងហើយយើងដឹងថាគេអាចជួលអ្នកសរសេរម្នាក់នៅទំព័រកាសែតមួយខាងក្រៅដែលយើងឲ្យតម្លៃខាងក្រៅដូចជាស្ថាប័នធំដូច Al Jazeera ដូច CNN អីដែលគេចោទថាខ្មែរហ្នឹងបានបកគលឲ្យចិនធ្វើមូលដ្ឋាននៅរៀមអញ្ចឹងគេនិយាយអញ្ចឹងទៅបានយើងនាំមកបញ្ជាក់ដែរអ្នកសារព័ត៌មានយើងទៅមើលដើម្បីឆ្លើយតបនឹងអញ្ចឹងដូច្នេះអានិន្នាការហ្នឹងធម្មតាទេនៅក្នុងស្រុកនីមួយៗហើយខ្ញុំមិនឲ្យតម្លៃថាគេជាអ្នកឯករាជ្យប៉ុន្តែសូមឲ្យទៅនៅក្នុងវិជ្ជាជីវៈទៅវិញការប្រមាថការកាត់តពាក្យសម្ដីអានឹងមិនល្អទេពីព្រោះកម្ពុជាកំពុងតែនៅក្នុងស្ថានភាពមួយដែលយើងកសាងស្រុកការសង់ស្រុកហ្នឹងមិនមែនតែការសង់សាងស្រុកតែរដ្ឋាភិបាលទេប្រជាពលរដ្ឋក៏ចូលរួមក្នុងការកសាងស្រុកអ្នកសារព័ត៌មានក៏កសាងស្រុកហើយយើងឃើញថាអ្វីដែលជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋខ្មែរទោះអ្នកនឹងជាសារព័ត៌មានបម្រើស្ថាប័នបរទេសយ៉ាងណាក៏ដោយតែយល់អំពីតម្លៃផលខ្លួនឯងឲ្យយល់អំពីការទទួលខុសត្រូវខ្លួនឯងពីព្រោះមានតែខ្លួនឯងទេមានម៉ែមានឪមានបងមានប្អូនមានក្មួយនៅស្រុកនេះដែលវាអាចប៉ះពាល់ពីការផ្សព្វផ្សាយផលខ្លួនឯងអាស្រ័យហើយដូច្នេះបានអ្នកនាំពាក្យខ្លាចថ្នាក់លើស្ដីបន្ទោសក៏ប៉ុន្តែយើងជួបអញ្ចឹងដែរខ្ញុំបានជួបថាខ្ញុំមិនបាននិយាយរបៀបអញ្ចឹងទេក៏ប៉ុន្តែគេទៅបកស្រាយឲ្យកាត់ប្រឡត់អីអានេះជារឿងផាគេទេអាយដាមអបការចំនួនហ្នឹងគឺលោកគាំទ្រខ្ញុំថាខ្ញុំធ្វើការបម្រើរាជរដ្ឋាភិបាលទៅខ្ញុំរឿងអីដែលខ្ញុំទៅនិយាយអាក្រក់ពីរដ្ឋាភិបាលវិញការទៅសេហ្នឹងគាត់យើងចំណាយទុកថានេះជាក្រុមមួយដែលសម្រាប់ messengers ពួកខ្ញុំគាត់ថាជាអ្នកនាំពាក្យនាំសារតែហើយដល់គាត់ធ្វើវិជ្ជាជីវៈមួយគាត់ថាសម្រាប់ម្នាក់ហ្នឹងទៅវាធ្វើឲ្យបាក់មុខដល់រាជរដ្ឋាភិបាលអានេះជាការគិតខុសហើយពីពួកយើងខ្ញុំហ្នឹងគាត់ថាជាអ្នកនាំសារទេយើងនិយាយថានាំពាក្យវាអត់នេះណាជាអ្នកនាំសារ messengers ហើយនៅក្នុងបរិបទនេះគេនិយាយថា don't kill the messenger ហើយបើសម្រាប់គេហើយគេមិននិយាយយើងបាត់បង់អាសាសម្រាប់យើងយកមកប្រើប្រាស់ហើយដូច្នេះអានិន្នាការហ្នឹងខ្ញុំថាគេគួរតែមានវិជ្ជាជីវៈត្រឹមត្រូវអាចបកស្រាយពីព្រោះរឿងច្រើនណាស់ដែលគេអាចបកស្រាយបានរឿងច្រើនណាស់ដែលគេអាចប្រជែងជាមួយអ្នកនាំពាក្យបានអ្នកនាំសារបានដូច្នេះអ្នកនាំសារតែពង្រឹងសមត្ថភាពខ្លួនឯងឲ្យដឹងថានិយាយប្រាប់មិនកម្រិតមួយដែលគេសួរដែលនៅក្នុងតែសាច់រឿងមួយទេក៏ប៉ុន្តែបើសិនជាមានទស្សនៈខ្ពស់យើងយកអារឿងហ្នឹងបញ្ចូលជាមួយអតិថិជនហ្នឹងបញ្ចូលទៅវាបានតែរឿងចែកចាបើសិនជាគេគាត់ថាបាតទៀនអ្នកសពមានគាត់និយាយបាតទៀនរុយមីក្រូហ្វូនឲ្យគេមន្ត្រីនឹងអ្នកនាំពាក្យអ្នកនាំសារហ្នឹងគាត់និយាយអាហ្នឹងមិនមែនជាអ្នកសារព័ត៌មានតែមានការឆ្លើយឆ្លងដើម្បីរកបំផុសនៅព័ត៌មានណាមួយដែលប្រជាពលរដ្ឋលោកចង់ដឹងតែប៉ុណ្្នឹងដោយសារកន្លងមកនេះយើងដូចខ្ញុំបានមើលឃើញថាអង្គភាពអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលបានធ្វើសន្និសីទជាច្រើនដងហើយទេបាទពាក់ព័ន្ធពីរឿងប្រធានបទផ្សេងណាប្រហែលជា5 6 ដង 7 ដងច្រើនជាងនឹងផងប៉ុន្តែតើប្រសិទ្ធភាពយ៉ាងម៉េចដែរបាទការសួរការឆ្លើយតបការសួររបស់អ្នកកាសែតហើយនឹងការឆ្លើយតបរបស់អ្នកនាំពាក្យទៅអ្នកកាសែតវិញហ្នឹងបានផលប៉ុណ្ណាដែរឲ្យមានតាមដានមើលទេបាទថាតែបាទនឹងការវិតម្លៃបកចឹងយើងចាប់ផ្ដើមយើងចាប់ផ្ដើមទាំងសងខាងអ្នកសារព័ត៌មានលោកមានសេរីភាពនឹងការតាំងសំណួររបៀបបំផុសដែលខ្ញុំលើកទឹកចិត្តហើយនឹងអ្នកនាំពាក្យហ្នឹងហាក់បីដូចជាមានអារម្មណ៍មួយស្ងប់ក្នុងការឆ្លើយឆ្លងគ្នាទៅវិញទៅមកអានោះយើងចង់បានថាការជួបជាមួយអ្នកសារព័ត៌មានហ្នឹងមិនមែនជួបជាមួយសត្រូវទេជួបជាមួយអ្នកតំណាងប្រជាពលរដ្ឋរបស់យើងដែលលោកចង់ដឹងព័ត៌មានដូច្នេះយើងបន្តិចម្ដងជាមួយគ្នាយើងបានចំពោះសមត្ថភាពនៃអ្នកនាំពាក្យយើងក៏បានវឹកវើបន្តទៀតយើងលើកទឹកចិត្តដែលអញ្ជើញលោកមកកន្លែងនេះគឺយើងជួយរួមដែលខ្ញុំជាអ្នកសម្របសម្រួលកុំឲ្យមានការបាក់មុខគ្នាទៅវិញទៅមកហើយក៏យើងឈិតពេលវឹកវើអ្នកសារព័ត៌មានឲ្យយល់អំពីវិជ្ជាជីវៈអ្នកព័ត៌មានហើយយើងធ្វើបំណង12 ដងក្នុងមួយខែ4 ដងវា13 ខែអំពីសមត្ថភាពនៃការឆ្លងឆ្លើយក្នុងការយល់ដឹងអំពីបញ្ហាសង្គមយល់ដឹងអំពីដែលគោលនយោបាយរបស់រាជរដ្ឋាភិបាលដើម្បីឲ្យលោកមានគំនិតអង្សួរ
ដូច្នេះភាគីទាំងសងខាងដើម្បីឲ្យប្រជាពលរដ្ឋនឹងលើកយល់ឲ្យលើកសប្បាយចិត្តនឹងស្ដាប់ដើម្បីជាព័ត៌មានក្នុងការចូលរួមនៃជាមួយនឹងរាជរដ្ឋាភិបាលដូចជាការពង្រឹងអភិបាលកិច្ចល្អហើយយើងឲ្យភាគីនឹងទាំងពីរនឹងមានសមត្ថភាពត្រូវបង្កើនចំណេះដូចគ្នាបាទមានសមត្ថភាពដូច្នេះខ្ញុំគ្រាន់ជាអ្នកសម្របសម្រួលទេឲ្យភាគីទាំងមន្ត្រីអ្នកនាំពាក្យក៏មានសមត្ថភាពហើយសមត្ថភាពមិនមែនបានសេចក្តីថានឹកឃើញមិនថាអញ្ចឹងឲ្យទៅយល់អំពីគោលការណ៍របស់ពួកខ្លួនយល់ពីបច្ចេកទេសរបស់ពួកខ្លួនយល់អីដើម្បីជំរាបជូនដល់មហាជនតាមរយៈអ្នកសារព័ត៌មានហើយអ្នកសារព័ត៌មាននឹងលើកឡើងគឺនៅក្នុងសំណួរបំផុសមិនមែនយើងបង្កើតវេទិកាក្នុងការតតាំងដេញដោលឆែកសួរដូចនៅនេះទេគឺជាការចាប់ផ្ដើមអានេះជាការចាប់ផ្ដើមខ្ញុំសប្បាយចិត្តរីករាយពីព្រោះទីមួយយើងបង្កើតវប្បធម៌ថាក្នុងមួយអាទិត្យយើងទៅចែកនេះម្ដងមួយអាទិត្យទៅចែកនេះម្ដងហើយដូច្នេះថ្ងៃក្រោយទៀតនេះក្នុងមួយអាទិត្យយើងអាចទៅចែកនេះពីរដងពីការនេះហើយយើងនឹងរៀបចំឲ្យមានវេទិកាដែលជាមួយនឹងអ្នកសារព័ត៌មានមិនសន្និសីទសារព័ត៌មានវេទិកាអ្នកសារព័ត៌មានហ្នឹងអញ្ជើញថាអ្នកតួអង្គបកកាយសួរដែលយើងអញ្ជើញអ្នកនាំពាក្យកម្មក្រសួងនីមួយៗដែលពាក់ព័ន្ធលោកអញ្ជើញមកជាវាគ្មិនដូច debating isn't kind ឲ្យ debate នៅហ្នឹងទេក៏ប៉ុន្តែអ្នកកសែតនឹងសួរយ៉ាងម៉េចឥឡូវនឹងដោះស្រាយយ៉ាងម៉េចអ្នកម៉េចហ្នឹងយើងលើកហ្នឹងគឺថារក្សាភាពតម្លាភាពហើយនឹងប្រសិទ្ធភាពនៃអភិបាលកិច្ចល្អរវាងការដឹងការយល់របស់មហាជនជាមួយនឹងប្រជាដែលជាមួយមន្ត្រីរាជការរបស់យើងអានេះជាសម្បត្តិរបស់ខ្ញុំជាម្ដងប៉ុន្តែយើងនឹងរៀបគេថាវេទិកាជួបមួយអ្នកសារព័ត៌មានមានអ្នកពី3នាក់ហ្នឹងអ្នកអង្គុយសួរពីព្រោះឥឡូវនេះក៏សូមអរគុណដល់ប្រជាពលរដ្ឋដែលលោកចូលរួមតាមដាននៅពេលធ្វើសន្និសីទសារព័ត៌មានយើងមាន 10,000 ទៅ 5-10,000 នាក់ក្នុងមួយពេលគឺថាយើងបាន reach out បានច្រើនហើយយើងបានឃើញចម្លើយអីសំណួរគេសួរមកដែរក៏យើងមកបានប្រើប្រាស់តែជាងទុកពេលអ្វីតែជាអតិភិបសម្រាប់អ្នកសារព័ត៌មានប៉ុន្តែសារព័ត៌មានឥឡូវនេះគ្រាន់តែអ្នក capture អ្នកយករូបភាពសួរបន្តិចបន្តួចអញ្ចឹងទៅដើម្បីប៉ុន្តែវេទិកាជាមួយអ្នកសារព័ត៌មានអង្គុយហើយអ្នកសារព័ត៌មានធំនឹងយើងដាក់ឲ្យស្អីហេតុដូច្នេះចង់បង្ហាញថារាជរដ្ឋាភិបាលនេះបើយើងមិនធ្វើអានេះជាសម្ដីរបស់សម្ដេចអគ្គមហាសេនាបតីជ័យហ៊ុនសែនបើយើងមិនធ្វើការកែតម្រង់គឺយើងស្លាប់បើយើងមិនមានការគ្រប់គ្រងពីមហាជនចូលរួមក៏យើងស្លាប់តាមរយៈការកំណែតម្រង់ល្អឬការអភិបាលកិច្ចល្អនេះឯងដូច្នេះបំផុសថាកម្ពុជាមិនមែនបិទសិទ្ធជាមួយអ្នកសារព័ត៌មានទេយើងចង់បើកសារព័ត៌មានប៉ុន្តែយើងមិនបើកសិទ្ធរហូតទៅដល់អ្នកសារព័ត៌មានបំផ្លាញសង្គមជាតិយើងទេបាទអ្នកកសែតយើងក៏មានការបារម្ភដែរមុនខ្ញុំបានសម្ភាសពួកគាត់មួយចំនួនគាត់ថាខ្លាចថ្ងៃក្រោយទៅអង្គភាពអ្នកនាំពាក្យរបស់រាជរដ្ឋាភិបាលក៏ដូចជាអ្នកនាំពាក្យនៅតាមសម័យក្រសួងនីមួយៗខ្លាចដូចជាអង្គភាពប្រតិកម្មរហ័សកាលពីមុនដែលចេះតែការពារមិនចេះបកស្រាយនៅពេលដែលសារព័ត៌មានចុះផ្សាយអីមួយហ្នឹងគាត់ចេញមកប្រតិកម្មហើយការពារតែអត់ចេះបញ្យល់ទៅសារព័ត៌មានវិញរវាងអ្នកអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលនិងប្រតិកម្មរហ័សប្រតិកម្មលោកធ្វើព័ត៌មានដើម្បីប្រតិកម្មដើម្បីឆ្លើយដើម្បីទប់ហ្នឹងណាហើយចំពោះខ្ញុំថាអ្នកអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលគឺជាអង្គភាពព័ត៌មានមួយក្នុងការបញ្យល់ក្នុងការវឹកវើក្នុងការជម្រាបជូនមហាជនដែលជាទិសដៅនៃការធ្វើអភិបាលកិច្ចល្អចង់បានគំនិតពីមហាជនមកវិញយើងតែងតែជម្រាបជូនជាគោលការណ៍ជាច្បាប់ដែលយើងយកមកដាក់ជម្រាបជូនយើងអត់មានថាកាន់វប្បធម៌ចានចោលថ្កោលទោសទេយើងអត់មានវប្បធម៌នឹងជាដាច់ខាតគឺมันមានទេចានចោលថ្កោលទោសព័ត៌មានទាំងឡាយណាក៏យើងបញ្ជូលប្រាប់ថាព័ត៌មានហ្នឹងมันពិតទេយ៉ាងម៉េចពីព្រោះយើងនៅតែលើកទឹកចិត្តដូចខ្ញុំបានជំរាបលោកកឹមសុងពីមុនហ្នឹងតែយើងខ្ញុំផ្ទាល់នេះខ្ញុំតាំងពីធ្វើការ12ឆ្នាំនៅក្នុងការចល័យនាំពាក្យយើងមិនដែលកម្រនឹងឲ្យកសែតបកសំទោសឬកសែតនឹងធ្វើបទបង្ហាញបទសារជាថ្មីនៅក្នុងការកែតម្រូវទេអត់ទេយើងគ្រាន់តែនិយាយគ្នាថាលោកនិយាយនឹងខុសហើយតែខុសរបៀបយ៉ាងម៉េចយើងនិយាយគ្នាផ្លូវស្ងាត់ពីពួកខ្ញុំនៅតែគោរពអំណាចសារព័ត៌មានបាទប៉ុន្តែអីខ្លះជាការប្រឈមសម្រាប់អ្នកនាំពាក្យនីមួយឯកឧត្តមផ្ទាល់ក៏ដូចជាអ្នកនាំពាក្យផ្សេងទៀតនៅបណ្ដាក្រសួងមានបញ្ហាប្រឈម challenge ដែលអាចនឹងធ្វើឲ្យ risk ដល់ទូនាទីនឹងការងារហ្នឹងទៀតសូមអរគុណសំណួរល្អណាស់សំណួរនេះគឺលោកតែងតែផ្ដល់ហើយដូចខ្ញុំបានលើកទឹកចិត្តហើយថាវាមិនដែលធ្វើការមិនខុសទេពីមានកំហុសដែរ
កំតែកំហុសនឹងថ្នាក់ដឹកនាំលោកតែងតែអនុគ្រោះនឹងបញ្យលប្រាប់យើងជួនកាលយើងនិយាយពីច្បាប់កំតែវាមិនឆ្លើយតបនឹងសភាពការនយោបាយទេដូច្នេះតែយល់អំពីនយោបាយច្បាប់ទៅវិញតែធ្វើយ៉ាងម៉េចដើម្បីទិសដៅនៃការរក្សាសន្តិភាពរក្សាសក្តិរមនីរវាងនៅក្នុងប្រទេសយើងដែលឲ្យយល់អំពីថាខ្ញុំដឹងតែពីគោលការណ៍ហើយនឹងច្បាប់យើងនិយាយតាមនឹងប៉ុន្តែកន្លែងខ្លះហ្នឹងវាប៉ះពាល់ទៅដល់គោលនយោបាយច្បាប់មួយជំហានដែលលើកគ្រប់គ្រងពីនយោបាយមួយដើម្បីរក្សាតុល្យភាពរក្សាសន្តិភាពក្នុងសង្គមលោកមានពេលវេលាលោកត្រូវឲ្យនិយាយពេលវេលាលោកមិនឲ្យនិយាយកន្លែងណាកន្លែងណាដូច្នេះរឿងទាំងអស់ជារឿងពិតក៏តែមិនពិតត្រូវសម្រាប់យើងនិយាយបកស្រាយមិនត្រូវចំពេលវេលាទេហើយជឿជាក់ថាដែលខ្ញុំមានសេចក្តីក្លាហានប្រាប់ថារឿងហ្នឹងខ្ញុំមិនទាន់អាចនិយាយជំរាបជូនអ្នកសារព័ត៌មានបានទេសូមអធិស្ឋានចាំកំពុងស្រាវជ្រាវទៀតអានេះចំណុចខ្លួនខ្ញុំផ្ទាល់ហើយចំណុចហ្នឹងការពិសោធន៍ហ្នឹងក៏សូមចែកម្លែកទៅតាមសារព័ត៌មានហ្នឹងឯងតាមវាលោកកឹមសុងថាអ្នកនាំពាក្យនៅក្រសួងដទៃទៀតយើងឃើញក្រសួងមួយចំនួនលោកបានបង្ហាញពីការប្រឹងប្រែងរបស់លោកក្រសួងមួយចំនួនទៀតលោកអត់ទាន់បានចេញមកចូលនៅក្នុងវេទិកានឹងនៅឡើយទេប៉ុន្តែយើងកំពុងតែពង្រឹងឯការពិបាកផលលោកដោយសារមន្ត្រីនាំពាក្យនេះជាអ្នកទទួលបានបន្ទុកបន្ថែមពីលើការងារផ្លូវការបាទជំនាញរបស់លោកហើយលោកអត់មានពេលហើយលោកអត់មានថាសហការីដែលជាមន្ត្រីព័ត៌មាននៅជុំវិញរបស់លោកទេអាហ្នឹងអញ្ចឹងយើងខាងហ្នឹងវាជាគោលការណ៍ថ្មីហើយក៏យើងមានការរីករាយជំរាបជូនដល់អាយដាមរដ្ឋមន្ត្រីឬក្រសួងដទៃទៀតហ្នឹងដែលលោកតែងតែធ្វើកិច្ចសហការមកជាមួយយើងហើយតែអាស្រ័យហេតុដូច្នេះយើងជឿថាមិនយូរទេយើងនឹងបានតែអ្វីទៅព័ត៌មានដែលវាអណ្ដែតគ្រប់ជ្រុងជ្រោយដែលប្រជាពលរដ្ឋលោកចង់ដឹងបាទនៅសប្តាហ៍បន្តទៀតតើអាយដាមគ្រូងនឹងលើកនៅវិធានបទណាសំខាន់ណាទៀតដើម្បីឲ្យអ្នកកសែតហើយនៅពាក្យលោកបានសួរឆ្លើយឆ្លងគ្នាដើម្បីជាប្រយោជន៍ដល់សាធារណជនបាទយើងផលរំពឹងទុកឥឡូវហ្នឹងយើងចិត្តដល់តែខួបក្នុងមួយឆ្នាំនៃអាណត្តិរបស់រាជរដ្ឋាភិបាលតើក្រសួងនីមួយៗមានអីខ្លះប្រាប់មហាជនអានេះជាវេទិកាមួយដែលយើងរៀបចំវេទិកាទី2ដែលយើងកំពុងតែធ្វើគឺវេទិកាដែលប្រជាធិបតេយ្យតើកម្ពុជាបានរៀបចំប្រជាធិបតេយ្យខ្លួនដល់ណាហើយតើយើងនៅទីណានៃទីលានប្រជាធិបតេយ្យតើរាជរដ្ឋាភិបាលដែលលោកកំពុងតែធ្វើប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋាននិងប្រជាធិបតេយ្យនៅថ្នាក់ជាតិតើធ្វើបានអីខ្លះដែលយើងបញ្យល់ប្រាប់ដែលគេនិយាយថាំងប្រជាធិបតេយ្យថយក្រោយអ្នកនិយាយហ្នឹងគ្រាន់តែវោហាសាបទេក៏តែគេអត់ដឹងថាតើសកម្មភាពយើងទៅយ៉ាងម៉េចទេដូច្នេះបានយើងជម្រាបជូនយើងធ្វើពីប្រជាធិបតេយ្យនៅថ្នាក់ជាតិនិងប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិធ្វើរបៀបម៉េចដោយសារយើងលើកទឹកចិត្តមហាជនហ្នឹងឲ្យលោកចូលរួមឲ្យបានច្រើនអានឹងជាធិបតេយ្យហើយអ្វីដែលយើងជោគជ័យនឹងប្រជាធិបតេយ្យហ្នឹងគឺយើងមានការចូលរួមបោះឆ្នោតមួយដោយទៀងទាត់អានេះជាវប្បធម៌មួយហើយអានឹងមួយហើយបន្ទាប់ពីនឹងទៀតហ្នឹងយើងរើសយកវិធានបទក្តៅដូចជាដែលគេចោទមកលើថាmicrofinance micro ហិរញ្ញវត្ថុវាធ្វើឲ្យមនុស្សក្រទៅវិញណាអានឹងថាយើងនឹងមិននិយាយនឹងបញ្យល់ប្រាប់អំពីទ្រឹស្ដីហើយនឹងការអនុវត្តនៃប្រទេសធំដែលគេឈរនៅលើក្នុងស្ថិតនៅក្នុងទីផ្សារសេរីអាស្រ័យដោយមូលធននឹងពីយូរមកហើយតែគេជួបវិបត្តិអីហើយតែគេរៀបចំវាយ៉ាងម៉េចដើម្បីឆ្លើយឆ្លងគ្នាយើងនឹងរៀបចំវេទិកានឹងដើម្បីឲ្យអ្នកកសែតដោយសារតែពេលវេលាចន្លោះខ្ញុំមានមួយសំណួរពីរទៀតចង់ជំរាបសួរឲ្យនេះជាសំណុំពររបស់អ្នកកសែតយើងមួយចំនួនដោយសារគាត់ទៅក្រៅប្រទេសគាត់យល់ឃើញថាតាមសមីក្រសួងនីមួយៗដែលមានក្រុមអ្នកនាំពាក្យពី3ទៅ4នាក់ហ្នឹងគេរៀបចំតែងតែប្រើពេលវេលាដើម្បីរៀបចំ material ពាក់ព័ន្ធជាមួយនឹងព័ត៌មានណាដើម្បីដាក់ចូលនៅក្នុងគេហទំព័រឬមួយក៏ Facebook ផ្លូវការរបស់គេដើម្បីសម្រួលទៅដល់អ្នកសារព័ត៌មាននៅក្នុងការយកព័ត៌មាននៅក្នុងគេហទំព័រនៅតាមក្រសួងប៉ុន្តែបណ្ដាក្រសួងរបស់យើងនេះគឺថាពិបាកនឹងអ្នកព័ត៌មានចូលទៅក្នុងគេហទំព័រដើម្បីដកស្រង់យកព័ត៌មានទិន្នន័យណាស់នឹងសំណួរទី1សំណុំពរទី1សំណុំពរទី2ថាបើសិនជាអាចអ្នកនាំពាក្យក្រោមការសម្របសម្រួលរបស់អ្នកនាំពាក្យរាជរដ្ឋាភិបាលគឺថាសូមឲ្យក្រុមអ្នកនាំពាក្យទាំងអស់បង្កើតជាក្រុម Telegram បើសិនជាមានអ្នកកសែតណាមួយក៏សួរសំណួរទៅអ្នកនាំពាក្យណាមួយឲ្យបោះសំណួរបោះចម្លើយហ្នឹងបោះសំណួរចូលក្នុងអ្នកនាំពាក្យហើយឆ្លើយនៅក្នុងក្រុម Telegram ហ្នឹងដើម្បីឲ្យអ្នកកសែតផ្សេងទៀតគាត់មានឱកាសដកយកចម្លើយហ្នឹង
យកមកផ្សព្វផ្សាយជៀសវាងថាមានអ្នកកសែត10នាក់សួរទៅអ្នក10នាក់នាំពាក្យម្នាក់សំណួរដដែលអញ្ចឹងវានាំឲ្យខាតពេលវេលាជាដើមទៀតបាទអានេះជាការលើកឡើងមួយដ៏ល្អខ្ញុំបាទស្វាគមន៍ឥឡូវនេះយើងមានអ្នកនាំពាក្យបណ្ដាញអ្នកនាំពាក្យមួយ20ជ្រៃហើយតាមតែនឹងការងារផ្ទៃក្នុងហើយយើងនឹងរៀបចំសារជាថ្មីមួយទៀតគឺអ្នកនាំពាក្យសម្រាប់ជាសាធារណៈឲ្យគេដាក់ឲ្យសំណួរនឹងមកហើយក៏សូមឆ្លៀតឱកាសអរគុណដល់អាយដាមនៃពេត្រាលោកតែងតែយកអ្វីដែលជាចម្ងល់របស់អ្នកនាំដែលអ្នកសារព័ត៌មានតែងតែយកមកដាក់នៅក្នុងនឹងដើម្បីឲ្យចោតឆ្លើយហើយខ្ញុំក៏សូមជម្រាបជូនដែរថាអ្វីដែលអ្នកសារព័ត៌មានដែលលោកពិបាកនឹងការតំណាក់តំណងនឹងសូមឲ្យលោកផ្ញើមកតាមpage របស់ឬក៏ website របស់អ្នកនាំពាក្យរាជរដ្ឋាភិបាលដើម្បីយើងធ្វើកំណត់ថែបជំរាបជូនទៅដល់អ្នកនាំពាក្យផ្ទាល់ក៏ដូចជារកវិធានការណាដើម្បីសម្រួលព័ត៌មានដើម្បីចេញឲ្យអ្នកកសែតអានឹងចឹងឯងដូច្នេះសូមអធិស្ឋានទៅកន្លែងទៅនឹងដែរពីព្រោះដូចខ្ញុំបានជំរាបជូនមិញហ្នឹងយើងកំពុងតែរៀបចំយន្តការនៃអ្នកនាំពាក្យតាមក្រសួងដូច្នេះយន្តការនៃអ្នកនាំពាក្យក្រសួងគឺតែមានមន្ត្រីព័ត៌មានដែលជាអ្នកសារព័ត៌មានផ្ទៃក្នុងរៀបចំព័ត៌មានទាំងអស់ដែលយកមកដាក់នៅលើ website របស់លោកយើងកំពុងតាមពិនិត្យមើលហើយបន្ទាប់មកទៀតមកយើងឃើញតែព័ត៌មានក្រៅទៅពីតួលេខក្រៅពីអ្វីដែលគ្នាយកមកប្រើប្រាស់មិនបាច់សួរនាំទេបើមានចម្ងល់ទៅបោះចូលទៅនៅក្នុងហ្នឹងគេខ្ញុំនឹងឯកភាពនឹងចូលអន្តរតាមបាទខ្ញុំចង់ឲ្យ review តិចក្រោយពីយើងជួបជាមួយអ្នកកសែតប្រហែលដងមកតើប្រសិទ្ធភាពគុណភាពដំណឹងដែលផ្សាយចេញទៅហ្នឹងទស្សនជនគាត់យល់ថាម៉េចដែរបាទគាត់មានអារម្មណ៍ថាម៉េចគាត់គិតថាគាត់បានផលខ្លះពីការងាររបស់អ្នកនាំពាក្យនឹងទេបាទជំរាបជូនក្នុងការជួបជាមួយអ្នកសារព័ត៌មានយើងតាមរយៈវេទិកាសន្និសីទសារព័ត៌មានហ្នឹងយើងមាន 100000 អ្នកជាងដែលតាមមើលកំពេលពង live ហ្នឹងយើងក៏មានទទួលបាននៅសំណួរនៃសារមកវិញដែរដូច្នេះសារទាំងអស់ហ្នឹងទៅបានឆ្លើយគេជម្រាបជូនទាំងអស់សារពីសាធារណជនបាទសាធារណជនទាំងអស់ខ្ញុំជឿជាក់ថាយើងចាប់ផ្ដើមនៃទទួលបាននៃការប្រឹងប្រែងរបស់អ្នកនាំពាក្យក៏ដូចជាការតាមដានរបស់ប្រជាពលរដ្ឋរបស់យើងដែរអានេះយើងមិនមានអ្វីគួរឲ្យយើងពិបាកចិត្តទេយើងកាន់តែធ្វើបង្ហាញអំពីសមត្ថភាពបង្ហាញអំពីគុណភាពហើយនិងប្រសិទ្ធភាពសមត្ថភាពដែលគុណភាពហើយនិងប្រសិទ្ធភាពវាមាន3ដំណាក់កាលដែលយើងរៀបចំម្ដងហើយនៅក្នុងក្រុមហ្នឹងយើងមានការគិតថាសន្និសីទសារព័ត៌មានហើយនឹងជួបជាមួយអ្នកសារព័ត៌មានជាមួយសារព័ត៌មានហ្នឹងយើងចំពោះរៀបចំនៅរឿង micro សេដ្ឋកិច្ចហ្នឹងដែល finance ហ្នឹងគឺយើងរៀបចំឲ្យមានជួបអ្នកសារព័ត៌មានដូចជាអ្នកដែលមានឯកទេសសារព័ត៌មានអ្នកឯកទេសធំមកលោកអង្គុយនិយាយឆ្លងឆ្លើយជាមួយអ្នកហ្នឹងវាជាសំណួរផងវាជាចម្លើយជាការបញ្យល់ផងអានេះដែលយើងរៀបចំសាកល្បងនៅពេលលើក្រោយនេះចុះបើសិនករណីជាបើសិនជាប្រជាពលរដ្ឋនៅតាមខេត្តរតនសៀមរាបរតនគិរីមណ្ឌលគិរីគាត់ចង់សួរសំណួរទៅសម្ដេចនាយករដ្ឋមន្ត្រីតាមរយៈអ្នកនាំពាក្យរាជរដ្ឋាភិបាលគាត់អាចបោះសំណួរនោះតាម Facebook ឬក៏តាមប្រព័ន្ធណាមួយដែលជា tool ដើម្បីបានចម្លើយភ្លាមទៅដល់ពួកគាត់បានទេឬយើងមានក្រុមអ្នកចាំឆ្លើយដល់ប្រជាពលរដ្ឋចម្ងល់របស់ប្រជាពលរដ្ឋបានដែរទេបាទទី1ជាប្រសិទ្ធភាពដោយសារយើងមានរៀបចំយន្តការរួចស្រេចទៅហើយគឺ page របស់សម្ដេចគឺផ្ទាល់មកហើយសម្ដេចនេះលោកមានអ្នកឲ្យតាមដានពិនិត្យមើលអំពីការបារម្ភអំពីការព្រួយរបស់អំពីការចង់បានរបស់មហាជនរបស់យើងហើយជាមួយគ្នានឹងវាពាក់ព័ន្ធនឹងមានក្រសួងខាងមហាផ្ទៃគេរៀបចំយន្តការនឹងមួយក្រុមសម្រាប់តាមដានមើលនឹងមានការឆ្លើយឆ្លងអានេះយន្តការកំពុងបានបង្កើតហើយយើងតាមមើលតែប្រសិទ្ធភាពវាមិនតទៀតបាទសូមអាយដាមមានប្រសាសន៍ចុងក្រោយដោយសារយើងជិតអស់ពេលវេលាហើយតែអ្វីដែលអាយដាមប្រាថ្នាធំជាងគេនៅក្នុងកិច្ចការរបស់អាយដាមនេះចាប់ផ្ដើមគឺអរគុណដល់សម្ដេចព្រះមហាក្សត្រព្រះតេជោហ៊ុនសែនដោយសម្ដេចគតិបណ្ឌិតដែលលោកលើកឡើងជាអនុសាសន៍ឬក៏លើកឡើងចម្ងល់ថារាជរដ្ឋាភិបាលធ្វើច្រើនណាស់មិនគេអត់ដឹងអានឹងគឺឆ្លើយតបនឹងកាតព្វកិច្ចនឹងការលើកឡើងរបស់សម្ដេចទាំងពីរហ្នឹងគឺយើងអរគុណចំពោះសម្ដេចព្រះមហាក្សត្រព្រះតេជោហ៊ុនសែនដែលលោកយល់ច្បាស់អំពីតម្លៃនៃព័ត៌មានលោកបង្កើតអ្នកនាំពាក្យរាជរដ្ឋាភិបាលអានឹងគឺចាប់ផ្ដើមនៃការអរគុណហើយទី2អ្វីដែលជាបំណងរបស់ខ្ញុំហ្នឹងគឺអ្នកសារព័ត៌មានរបស់កម្ពុជាដែលមានសមត្ថភាព
មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការកិច្ចការវិជ្ជាជីវៈរបស់ខ្លួនដើម្បីផ្ដល់ដំណឹងផ្ដល់ព័ត៌មានដល់មហាជនបង្កើតបានចំណុចទី1នៃអភិបាលកិច្ចល្អព័ត៌មានដើម្បីអភិបាលកិច្ចល្អព័ត៌មានដើម្បីការចូលរួមរបស់មហាជនព័ត៌មានដើម្បីរក្សាសន្តិភាពដែលជៀសវាង fake news បង្កើតបញ្ហាច្រើនចំណុចនឹងហើយដែលជាជោគជ័យរបស់ខ្ញុំជោគជ័យរបស់ខ្ញុំក្រៅពីរៀបចំយន្តការក្រៅពីរៀបចំគោលការណ៍ដើម្បីធ្វើម៉េចឲ្យវិស័យព័ត៌មាននឹងមានគុណភាពហើយនិងប្រសិទ្ធភាពបាទកម្រិតអ្នកសារព័ត៌មានរបស់យើងឲ្យដំឃើញថាបើប្រៀបធៀបជាមួយនឹងបណ្ដាអ្នកសារព័ត៌មាននៅអាស៊ានយើងឈរនៅចំណុចមូលដ្ឋានបើពី1ដល់10យើងនៅចំណុចទីប្រមាណខ្ញុំថាប្រហែលជាបាន2 3ពីព្រោះយើងមើលថាគ្នាមានសមត្ថភាពខ្ញុំមិននិយាយអំពីអ្នកសារព័ត៌មានមួយចំនួនដែលគាត់ធ្វើកិច្ចការនៅកន្លែងធំដូចខ្មែរថែមដូចអីហ្នឹងដែលគាត់មាន challenge ជាមួយនឹង regional គាត់មិនទាន់អាចដល់ international ណាប្រមាណទេដល់អន្តរជាតិមិនបានហើយគាត់តែថ្នាក់តំបន់គាត់អាចបញ្ចេញបានដែលគេចាប់អារម្មណ៍គេបើកមកមើលបានយកជាព័ត៌មានជាការបានព័ត៌មានភាគច្រើនរបស់កម្ពុជានឹងច្រើនតែនិយាយអំពីដូចជាអក្រិតកម្មនៅក្នុងស្រុករឿង domestic រឿងបាទរឿងពាក់ព័ន្ធនឹងគ្រួសារតែប៉ុណ្្នឹងទេលោកមិនទាន់បានឆ្លើយតបដូច្នេះខ្ញុំហៅថាអ្នកសារព័ត៌មានប្រកបដោយឈាមនៅលើទំព័រសារព័ត៌មានរបស់ខ្លួនយើងចង់ធ្វើយ៉ាងម៉េចឲ្យឈាមនឹងវារលត់ទៅវិញរលាយចេញពីទំព័រសារព័ត៌មានធ្វើយ៉ាងម៉េចឲ្យអ្នកសារព័ត៌មាននេះคล้ายទៅជាសេចក្តីសង្ឃឹមคล้ายទៅជាសេចក្តីចូលរួមហើយคล้ายទៅជាសមត្ថភាពមួយដែលថ្នាក់ដឹកនាំយកចិត្តទុកដាក់អំពីសារព័ត៌មានរបស់ខ្លួននេះឯងអានេះជាបំណងរបស់ខ្ញុំបើសិនជាបានអញ្ចឹងមិនខ្ញុំសប្បាយចិត្តប្រសិនបើជាអ្នកកាសែតចង់ធ្វើ investigative journalism ក្នុងការបទចការឬមួយក៏ពាក់ព័ន្ធជាមួយសារព័ត៌មួយនឹងព័ត៌មានស៊ើបអង្កេតតើរៀបរាប់ថាបើកទលាយទេមានចិត្តទូលំទូលាយក្នុងការឲ្យធ្វើរឿងបែបនេះបាទខ្ញុំជឿថាការស៊ើបអង្កេតរបស់អ្នកឯសារព័ត៌មានកុំយកផលរំពឹងទុកពីរាជរដ្ឋាភិបាលគឺតែយើងប្រើវិជ្ជាជីវៈរបស់យើងប្រើការតស៊ូរបស់យើងពីព្រោះគ្មានរដ្ឋាភិបាលណាដែលបើកចំហជាងរដ្ឋាភិបាលកម្ពុជាទេដូចជានៅសហរដ្ឋអាមេរិកយើងទៅសួរគេសូម្បីតែពេលធ្វើយុទ្ធនាការធំគេហាមឲ្យអ្នកសារព័ត៌មានទៅដល់ពេលគេទៅរៀបចំឲ្យបានគេដឹកអ្នកសារព័ត៌មានទៅហើយគេបង្ហាញទៅកន្លែងណាឲ្យឃើញអាស្រ័យហេតុដូច្នេះដែលមិនថារាជរដ្ឋាភិបាលនឹងលោកបិទទេហើយមិនថារាជរដ្ឋាភិបាលនឹងមិនមានដំណាភាពទេប៉ុន្តែរាជរដ្ឋាភិបាលទៅរៀបចំធ្វើម៉េចដើម្បីរក្សាសន្តិសុខសង្គមរក្សាភាពថ្លៃថ្នូរអ្វីដែលវាពាក់ព័ន្ធនឹងក្នុងសាច់រឿងហ្នឹងរក្សាឲ្យដល់ទៅទៀតដូច្នេះខ្ញុំឃើញអ្នកសារព័ត៌មានស៊ើបអង្កេតរបៀប domestic របៀបនៅក្នុងស្រុករឿងឯក្រុមគ្រួសារខ្ញុំឃើញគាត់ធ្វើបានច្រើនល្អប៉ុន្តែចូលដល់វិស័យធំអ្នកសារព័ត៌មានតែ challenge ខ្លួនឯងដូចជាអ្នកសារព័ត៌មានមានសមត្ថភាពនឹងការប្រើប្រាស់ប្រភពព័ត៌មានរបស់មន្ត្រីរាជការបានទេដូចជាឃើញព័ត៌មានតែមុនដែលចោតយ៉ាងណាមានក្រុមហ៊ុនប្រមាណគាត់ធ្វើបានរួចស្រេចទៅហើយពីព្រោះឥឡូវហ្នឹងវាយើងនិយាយថាចំហមិនចំហប្រព័ន្ធព័ត៌មាននៅតាមក្រសួងនីមួយគេបានដាក់ចូលនៅក្នុងនឹងហើយស្រេចបាទអានឹងតែអញ្ចឹងទៅហើយយើងកំពុងតែរងចាំអំពីភាពរស់រវើករបស់អ្នកតំណាងរាស្ត្រយើងរបៀបយ៉ាងម៉េចដែរដូច្នេះតើការធ្វើ investigation ហ្នឹងសម្រាប់តែអ្នកសារព័ត៌មានឬក៏ជាផលសម្រាប់នីតិបញ្ញត្តិក្នុងការតាមដានមើលមន្ត្រីរាជរដ្ឋាភិបាលលោកអាចចូលរួមសហការជាមួយនឹងអ្នកកាសែតស៊ើបអង្កេតទេបើសិនជាអ្នកកាសែតស៊ើបអង្កេតចង់ស្វែងយល់អំពីបញ្ហាមួយគាត់មានបំណងចង់ចែករំលែកធ្វើឲ្យសង្គមមានតម្លាភាពទេឬមួយក៏ស្ថិតនៅក្នុងកម្រិតមួយខ្លាចហើយនឹងលាក់លៀមអីដំបាទយើងអត់មានលាក់លៀមទេរាជរដ្ឋាភិបាលបានសម្រេចបានធ្វើច្បាប់ចិត្តចេញហើយច្បាប់ហ្នឹងគឺការសិទ្ធិទទួលបានព័ត៌មានអាសិទ្ធិបានទទួលព័ត៌មានហ្នឹងនឹងជាកលឹះមួយជាទ្វារមួយសម្រាប់អ្នកសារព័ត៌មានក្នុងការស៊ើបអង្កេតនេះឯងខ្ញុំអស់សំណួរប៉ុណ្ណឹងហើយបើសិនជាអាយដាមមានអីបន្ថែមចុងក្រោយសូមអញ្ជើញតាមបន្តិចខ្លីចុងក្រោយបន្តិចបាទសូមអរគុណនៅក្នុងការចូលមកដល់ការិយាល័យយើងខ្ញុំហើយខ្ញុំជឿក៏វាតម្លៃខ្ពស់ថ្លែងអំណរគុណដល់អ្នកសារព័ត៌មានរបស់កម្ពុជាដែលតែងចូលមករួមនៅក្នុងរាជារៀងរាល់ថ្ងៃប៉ុស្តិ៍ដើម្បីផ្ដិតយករូបភាពព័ត៌មានចែកជូនដល់មហាជនហើយសូមចំឲ្យមហាជននឹងឲ្យសកម្មតិចតាមរយៈអ្នកសារព័ត៌មានយើងខ្ញុំចាំស្ដាប់ពីខាងសារព័ត៌មានតែលោកចង់ដឹងអីចាំស្ដាប់ពីមហាជននេះលោកចង់ដឹងអីដូច្នេះខ្ញុំក៏ជាអ្នកឆ្លងជំរាបជូនអ្នកនេះទេហើយជាយើងខំប្រឹងអស់ពីលទ្ធភាពចេញពីអង្គភាពយើងខ្ញុំ
ដែលជាការផ្ដល់សិទ្ធិនិងកាតព្វកិច្ចដល់យើងខ្ញុំនេះឯងគឺយើងរៀបចំធ្វើយ៉ាងម៉េចដើម្បីឲ្យសារព័ត៌មានឲ្យព័ត៌មានคล้ายទៅជាការចូលរួមក្នុងការអភិបាលកិច្ចល្អគឺយើងកម្ចាត់ចោលមន្ត្រីអាក្រក់ធ្វើឲ្យមានជោគជ័យនៅក្នុងអំណាចទម្រង់របស់រាជរដ្ឋាភិបាលអានឹងដែលជាបំណងរបស់យើងខ្ញុំបាទសូមអរគុណបាទនេះគឺដល់ពេលវេលាមកដល់ហើយខ្ញុំសូមថ្លែងអំណរគុណឯកឧត្តមផៃសិផានលោកគឺជាអ្នកនាំពាក្យបរិយារដ្ឋបាលកម្ពុជានៅក្នុងការចែករំលែកអ្វីដែលជាកិច្ចការកាតព្វកិច្ចរបស់លោកចំពោះប្រជាពលរដ្ឋចំពោះសាធារណជនតាមរយៈប្រព័ន្ធផ្សព្វផ្សាយទាំងក្នុងស្រុកនិងបរទេសបាទហើយសង្ឃឹមថាអង្គភាពអ្នកនាំពាក្យបរិយារដ្ឋបាលក៏ដូចជាអ្នកនាំពាក្យតាមសម័យក្រសួងត្រៀមខ្លួនរួចជាស្រេចនៅក្នុងការឆ្លើយតបចម្ងល់របស់ប្រជាពលរដ្ឋតាមរយៈសារព័ត៌មានជាពិសេសគឺថាកិច្ចការដែលអាដាមធ្វើជារៀងរាល់សប្តាហ៍នេះសូមអរគុណបាទ